ហ្នឹងហើយពុកអញ្ចឹងអានេះគេហៅប្រភេទសារិកាយគេវិញពុក អានេះសារិកាធ្លេត្រង់ បាទហើយហេតុអីបានជាគេចាំបាច់ហៅសារិកាធ្លេត្រង់វាមានប្រសិទ្ធភាពមិនវិញទៅ អាសារិកាធ្លេត្រង់វាទៅតាំងពីក្មេងកម្រោះមនុស្សចាស់ប្រុសស្រី អូអញ្ចឹងវាខាងរស់ស៊ីលក់ដូរអីហ្នឹងគេស្រឡាញ់ចូលចិត្តអាណិតចឹងណែ អានេះវាត្រូវខាងបងប្អូនដែលលក់ដូរនោះណាត្រូវការលក់ដូរអីខ្វះញើអីចិញ្ចូលអី បាទ ពេលណាយើងពាក់អាហ្នឹងទៅគេមើលយើងដឹងថាយើងស្អាតហើយសារិកាធ្លេត្រង់នេះជីវិតវាកើតមកជីវល់មិនដែលប្រើទេយើងរួមពីមុនមកប្រើតែគេអ្នកផ្សេងនិយាយរួមអត់មានអ្នកណាចេះសារិកាស្អីគុំ បាទអញ្ចឹងអានេះប្រភេទអដ្ឋានគេពាក់ទៅឲ្យគេស្រឡាញ់អាណិត មកគេ ចូលចិត្តច្រើន ហើយអ្នកយកប្រើតិចណាអ្នកអ្នកពីមុនមកមានប្រើដោយសារវាអត់មានអ្នកចេះច្បាស់ ហ្នឹងហើយអញ្ចឹងពុកនិយាយទៅអឺថ្មីថ្មីហ្នឹងមានអ្នកយកអាឋានរបស់យើងយកទៅប្រើច្រើនមានដូចជាអាឋានបាតភ្នំអាឋានបាតទន្លេសាបអាឋាន ហ្នឹងហើយ សារការទ្រីត្រង់ហើយនឹងអាឋានផ្សេងផ្សេងៗទៀតឬក៏ស្នេហ៍មហានិយមហ្នឹងដែលគេជឿពីវុធីទៅហ្នឹងគឺតាមពិតទៅយើងអត់ដឹងទេតែដល់ពេលយកទៅគឺបានទាំងការពារទៀតខ្លះគឺគាត់គ្រោះថ្នាក់គាត់មានបញ្ហាគឺប៉ះពារគាត់ខ្លះឡើងខ្ទេចម៉ូតូតែម្ដងតែលក្ខណៈថាគាត់អត់មានប៉ះពារអីសោះហ្មងគាត់គ្រាន់តែលួតដៃអាលួតជើងអីតិចតួចចឹងណាអានោះវាមានចឹងដែរ អាហ្នឹងវារបស់នេះវាវាស័ក្តិសិទ្ធិវាស័ក្តិសិទ្ធិទៅថាការពារជីវិតមនុស្សបាន វាបានទាំងការពារទៀតចឹង ហើយនឹងបាននឹងការពារបាននឹងស្នេហ៍តែដោយថាសារកាត្រីជុំនេះវាសំខាន់គឺស្នេហ៍ខ្លាំងជាងគេគ្រប់គេថាទៅគ្រប់គ្រប់យន្តទាំងអស់គឺមានតែសារកាត្រីជុំមួយទេដែលឯករាជ្យ បាទ ឯករាជ្យចំថាកម្រោះក្រមុំពាក្យទៅគឺមានស្នេហានៅឃើញមុខគ្នាស្រឡាញ់គ្នា បាទ អ្នកអត់ការងារធ្វើពាក្យអាហ្នឹងទៅមានការងារធ្វើអ្នកគេមិនស្រឡាញ់រាប់អានពាក្យទៅគេស្រឡាញ់រាប់អានអ្នកលក់របស់អត់ដាច់ពាក្យទៅលក់ដាច់ប៉ុណ្ណាប៉ុណ្ណឹងទេអានេះវា បាទ វាគេស្រឡាញ់អាការការធ្លេជ្រុំហ្នឹងនិយាយរួមធ្វើមានតែពុកទេធ្វើកៅប៉ុណ្ណឹងអត់មានគ្រូណាចេះទេគ្រូរបស់នេះគ្រូពុករៀនតាំងពីអាយុ18ឆ្នាំឥឡូវវា70ឆ្នាំហើយ បាទបាទ ហើយយ៉ាងនេះធ្វើគ្រូនេះបើសិនជាពុកធ្វើគ្រូកាន់អានេះមកពុកធ្វើតាំងពីអាយុ18ឆ្នាំនៅភ្នំកលែនរហូតចូលប្រឡូកពិភពពុទ្ធរហូតដល់បច្ចុប្បន្ននេះវាចូល60ឆ្នាំប្លាយ 60ឆ្នាំប្លាយហើយ បាទចូល ចឹងប្រវត្តិអាឋាននេះគឺតាំងពី60ឆ្នាំមុន សាលខាធ្លេត្រង់នេះពុកប្រឡូកតែម្នាក់ឯងមិនដែលប្រើចែកឲ្យកូនចៅណាទេលោកប្រើតែម្នាក់ឯងដើរស្លប្រទេសមិនដែលមានបញ្ហាទេ បាទ ប៉ុន្តែខ្លួនចាស់ទៅគេចែកម្លែកឲ្យកូនចៅនោះរកស៊ីទៅដើម្បីវាកាក់កបក្នុងជីវិត បាទ ក្រទៅកុំឲ្យមានក្ររហេមអើពាក់ទៅមានទាំងគ្នាទៅគេបានពីបានចុកទាំងគ្នាហើយខ្ញុំនេះវាកែ ថ្ងៃបងប្អូនអឺបាញ់មិញនេះបានឃើញហើយនៅប្រសាសន៍ដែលពួកគាត់និយាយអំពីអាឋានសារិកាទ្រីត្រង់ឥឡូវនេះខ្ញុំសូមមកបញ្ជាក់ប្រាប់បងប្អូនថានេះអាឋានបាតលេសាបអាឋានបាតលេសាបនេះគឺនៅសល់តែ5គ្រាប់នោះទេគឺអស់ហើយលែងមានចែកជាវហើយបើបងប្អូនណាត្រូវការគឺខ្ញុំមាននៅសល់តែប៉ុណ្្នឹងទេក្រៅពីហ្នឹងសល់តែអាឋានបាតភ្នំតែប៉ុណ្ណោះហើយ ម្យ៉ាងវិញទៀតសូមបញ្ជាក់ប្រាប់បងប្អូនថាបើសិនជាបងប្អូនចង់បានអាឋានដូចជាស្នេហ៍សារិកាធ្លាយត្រង់ឬក៏អាឋានបាតទលេសាបឬក៏អាឋានការពារអីផ្សេងផ្សេងៗគឺបងប្អូនឆាតមកតែ Telegram ដែលបានដាក់នៅខាងលើទៅបានហើយបើបងបើសិនជាបងប្អូនឆាតទៅវុធីតាក់ទងទៅបងប្អូនប្រវត្តិដែលជាកូនសិស្សរបស់ខ្ញុំគឺនៅតែចុងក្រោយគាត់ឲ្យឆាតមកខ្ញុំវិញដដែលគឺគាត់អត់មានទេដោយសារគាត់នៅភ្នំពេញហើយខ្ញុំនៅខេត្តណា អញ្ចឹងមានតែដដែលជាដដែលពី3តង់ទេអញ្ចឹងហើយបើបងប្អូនត្រូវការគឺឆាតមកខ្ញុំតែម្ដងទៅមានលេខ Telegram គឺលេខ010 317187ហ្នឹងគឺជាលេខ Telegram របស់ខ្ញុំហើយឈ្មោះ Telegram របស់ខ្ញុំគឺអឋានកែវមនីចូលនឹងឯងបងប្អូនវាយទៅគឺចេញហើយវាយតាមហ្នឹងទៅហើយបើបងប្អូនតាក់ទងទៅបងប្អូនប្រុសអមធីតែម្ដងគឺគាត់ឲ្យតាក់ទងមកខ្ញុំដដែលជាដដែលពី3តង់ទេ នេះគ្រាន់តែបញ្ជាក់បងប្អូនអញ្ចឹងប៉ុន្តែបើសិនជាបងប្អូនត្រូវការជាវអង្កម្មជាវព្រះប្រភេទអង្កម្មប្រភេទព្រះប្រភេទស្នេហ៍មហានិយម បងប្អូនតាក់ទងទៅវុធីគឺអត់ចេះខុសទេគឺគាត់មានហើយសម្រាប់ខ្ញុំគឺអត់មានទេបាទខ្ញុំអត់មានពេលសាងព្រះសាងអីទេគឺខ្ញុំរវល់ច្រើនហ្នឹងហើយអរគុណបងប្អូន។